ហើយស្អីគេណារៀបចំផ្លែឈើសែនអីហីវ៉ាតែអីទូឡើងទៀត ជឿថាអត់មានលុយទិញផ្លែឈើខ្ញុំមិនរៀបចំនៅផ្ទះអស់ហើយ ហ៊ីហ៊ីហើយចុះទេវតាណាសែនសែនអ ឲ្យតែ យចឹង ផ្លែឈើឲ្យតែផ្លែឈើ អីចឹង ស្បាយស្បាយនេះទៅផ្លែឈើ ហើយខ្ញុំចៃលុយម៉ែទៅសាទិញផ្លែឈើមក អើ អត់ ធ្វើ មក មិនខ្លួនអត់លុយខ្ញុំចំអស់តែនេះ តែស្អីគេណា បងជើងធំហើយ ហើយចាំដាក់ធុងបធោចឹងហ៎ យ៉ាហ្នឹងមកឆ្នាំមកឆ្នាំដាក់ធំ អត់ចឹងធុងអញទៅតែមកមកដល់ហ្នឹងអញដោតទាំងអស់ហ្មង បងយើងទៅដើរឃើញផ្ទះយើងផ្សាយផ្ទះទៅរៀបដើមមើលឃើញច្រើនផ្លែឈើហ្នឹងទុកខ្ញុំហូប អីតែនេះបើទៀត ហើយចាំបើមិនដាក់ស្វាយដាក់កន្ទួនមិនដាក់អំបិលទេទេវតាមិនមិនជួ ហ៊ីហ៊ីហើយចាំឲ្យយើងដាក់តាមក្តាប់ដូរឡើងទៀតមិនច្បាស់ អឺឲ្យតែផ្លែឈើผมទៅ សិតតែមានចៅមានវ៉ែនតាទៀតទៅមកពីណា មិនចង់គង់ដើរលេងបាយ អូយចាំដល់មួយថ្ងៃនេះគ្មានធ្វើអីបានរៀបផ្លែឈើមកចឹង អើធ្វើមិន